នៅពេលនេះសូមស្វាគមន៍ប្រិមិត្តជួបជាមួយអ្នកស្រី Dalen Sela មួយផ្លែតសិននាំមកនៅព្រះបន្ទូលលើកទឹកចិត្តខ្លីដែលឆ្លុះបញ្ចាំងពីបរិតេស្រឡាញ់និងការថែរក្សាដែលមកពីព្រះអង្គប្រែសម្រួលសម្លេងជាភាសាខ្មែរដោយអ្នកនាងឌួងម៉ាណាសូមស្វាគមន៍ប្រិមិត្តមកកាន់នីតិពាក្យលើកទឹកចិត្តក្រោមប្រធានបទរបៀបប្រើប្រាស់អ្វីដែលអ្នកមានលោក George Washington Carver គឺជារុក្ខវិទូជនជាតិអាមេរិកម្នាក់នៅក្នុងទសវត្សរ៍ឆ្នាំ1900ដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញដោយសារតែគាត់បានរកឃើញការប្រើប្រាស់ចំនួន300ប្រភេទចេញពីសណ្ដែកដីមនុស្សភាគច្រើននឹងមិនដាក់ជីវិតទៅលើការសិក្សាអំពីសណ្ដែកដីនោះឡើយប៉ុន្តែសាច់រឿងនេះកើតឡើងនៅពេលដែលលោក Carver បានសួរទៅព្រះអង្គម្ចាស់ថាព្រះអង្គអើយតើអ្វីទៅជាចក្រវាលព្រះអង្គម្ចាស់បានតបថាចចអើយសំណួរនេះវាធំពេកហើយសម្រាប់ខួរក្បាលដ៏តូចរបស់ឯងកុំខ្វល់អំពីការនេះឡើយគ្រាន់តែទុកឲ្យយើងជាអ្នកមើលថែចក្រវាលនេះចុះដោយបន្ទាបខ្លួនអ្នកវិទ្យាសាស្ត្ររូបនេះបានសួរបន្តថាអញ្ចឹងព្រះអង្គម្ចាស់អើយបើចក្រវាលធំពេកសម្រាប់ទូបង្គំដើម្បីយល់ដូច្នេះសូមប្រាប់ទូបង្គំមកតើអ្វីទៅជាសណ្ដែកដីបន្ទាប់មកព្រះអង្គម្ចាស់មានប្រាប់បន្ទូលថាឥឡូវនេះចចឯងបានសួរសំណួរដែលស្របតាមទំហំរបស់ឯងហើយសណ្ដែកដីអាចយល់សណ្ដែកដីចូលទៅធ្វើការសិក្សាអំពីសណ្ដែកដីចុះខណៈពេលដែលយើងជាអ្នកមើលថែចក្រវាលនេះលោក Carver បានរកឃើញថាបើកសិករដាំសណ្ដែកដីនៅលើដីដែលត្រូវបានអស់ជីវជាតិដោយសារតែការដាំដើមកប្បាសជាច្រើនឆ្នាំនោះសារជាតិនីត្រូសែននឹងត្រឡប់មកនៅក្នុងដីនោះវិញមិនខានបន្ទាប់មកគាត់បានសិក្សាអំពីការប្រើប្រាស់ផលិតផលសណ្ដែកដីដើម្បីធ្វើឲ្យការដាំសណ្ដែកដីនោះមានផលចំណេញច្រើនចេញពីសណ្ដែកដីរបស់លោក Carver បានផលិតជាឈីសទឹកដោះគោប៊ឺម្សៅទឹកបិចថ្នាំជ្រលក់ពណ៌សាប៊ូថ្នាំពណ៌និងផលិតផលជាច្រើនទៀតបញ្ហារបស់ចក្រវាលវាជារឿងធំពេកសម្រាប់យើងដើម្បីដោះស្រាយប៉ុន្តែយើងអាចសិក្សាអំពីឱកាសគ្រប់យ៉ាងដែលព្រះជាម្ចាស់បានដាក់នៅលើដំណើរផ្លូវនៃជីវិតរបស់យើងទ្រង់មិនបានសុំឲ្យយើងធ្វើអ្វីមួយដែលយើងមិនអាចធ្វើបាននោះឡើយទេពកោសលក៏ដោយសមត្ថភាពនិងដងពីកំណើតដែលព្រះជាម្ចាស់បានប្រទានឲ្យយើងគឺជាសេចក្តីទុកចិត្តមួយដែលត្រូវយកទៅប្រើប្រាស់សម្រាប់ទ្រង់មិនរំពឹងចង់បានភាពឥតខ្ចោះនោះឡើយប៉ុន្តែទ្រង់ចង់ឲ្យយើងស្មោះត្រង់ក្នុងការប្រើប្រាស់នៅអ្វីដែលទ្រង់បានប្រទានដល់យើងព្រះគម្ពីរបានចែងថារីឯអ្នកមើលខុសត្រូវមានចិត្តស្មោះត្រង់កូរិនថូសខ្សែទី1ចំពុក4ខ2ព្រះយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រហែលជាទ្រង់បានប្រទានឲ្យអ្នកមានជំនាញលើកទឹកចិត្តមនុស្សឬសមត្ថភាពខាងសិល្បៈឬសមត្ថភាពខាងកុំព្យូទ័រប្រហែលជាសេចក្តីទុកចិត្តដែលព្រះអង្គម្ចាស់បានប្រទានដល់អ្នកគឺជាគ្រួសារមួយដែលអ្នកកំពុងតែចិញ្ចឹមមើលថែមិនថាសេចក្តីទុកចិត្តនោះជាអ្វីឡើយសូមគ្រាន់តែដឹងថាអ្នកអាចសម្រេចគោលបំណងដែលព្រះជាម្ចាស់បានបង្កើតអ្នកមកនេះបានអំបញ្ញមិញលោកអ្នកទើបតែបានស្ដាប់ព្រះបន្ទូលលើកទៅចិត្តខ្លីតាមរយៈអ្នកស្រី Dalen Sela សម្រួលសំឡេងជាភាសាខ្មែរដោយអ្នកនាងឌួងម៉ាណាសម្រាប់ព័ត៌មានបន្ថែមឬចង់ស្វែងរកធនធានផ្សេងទៀតសូមចូលទៅកាន់គេហទំព័រ www.guidelines.org បើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះកម្មវិធីនេះសូមគ្រាន់តែផ្ញើអ៊ីមែលទៅកាន់ info@guidelines.org សូមអរគុណសូមព្រះប្រទានពរ